េសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកានត្រឡប់ជាមួយនឹង Channel KX Money Online ទៀតហើយហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយនឹងឲ្យដាក់រកលុយបានទៀតហើយតោះនឹងឲ្យឥឡូវកម្មវិធីហ្នឹងគឺយើងអាចបើកលុយតាមរយៈ PayPal បានហ្នឹងហើយតោះឥឡូវចូលទៅកាន់ Play Store ទាំងអស់គ្នាទៅដើម្បី download កម្មវិធីមួយហ្នឹងហ្នឹងហើយនេះចូលទៅកាន់ Play Store ពុកម៉ែបងប្អូនទាំងគ្នាអាច search កម្មវិធីមួយហ្នឹងhoney get នេះហ្នឹងហើយសេតហ្នឹងហើយហើយខ្ញុំមាននេះខ្ញុំបានថត screen ទុកហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកនាងចូលទៅក្នុងកម្មវិធីហ្នឹងគឺវាលោតម្រងមួយនេះហ្នឹងហើយបើសិនជាដល់នៅក្នុង Play Store ហ្នឹងហើយយើងចុចពាក្យថានេះតែខាងក្រោមពកហ៊ីលនេះដែលខ្ញុំឆូតហ្នឹងហ្នឹងហើយហើយបើសិនជាកន្លែងហ្នឹងចុចកន្លែងនឹងហើយយើងចូលតម្រងមួយនេះហើយចូលតម្រងមួយនឹងហើយគឺយើងអាចអូសពីនិយាយទៅបើយើងចង់មើលក៏បានបើយកចង់មើលយើងចុចនេះខាងក្រោមនេះទៅយ៉ាងណាគឺវាប្រឡងរហូតដល់4មើល5ដងហ៎5ដងហើយយើងចុចកន្លែងពាក្យនេះចុងក្រោយគេចុចនេះទៅគឺវាចូលតម្រងអឺអញ្ចឹងហើយអឺវាចូលតម្រងរូបនេះហើយចាំមើលខ្ញុំគឺវាចូលតម្រងមួយនេះណៃអាកម្មវិធីហ្នឹងគឺកម្មវិធីខ្មុំពួកម៉ែបងប្អូនអ្នកគ្នាគឺយើងអាចរកលុយតាមរយៈខ្មុំដាក់ទឹកពេញផ្លាត់នេះទៅគឺយើងនឹងទទួលបានលុយយើងនៅកន្លែងនេះហើយហើយបើស្អីយើងចង់ដកអីវ៉ាន់យើងអាចដកបានតាមរយៈ PayPal ហ្នឹងហើយណៃមួយទៀតបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាខ្ជិលឲ្យញញាយអាចចុះឈ្មោះតាម link របស់ខ្ញុំបានឥឡូវខ្ញុំចូលទៅកាន់នេះមួយសិនចាំតិចបើសិនយើងចូលតាមនេះតាម link ខាងក្រោម description ខ្ញុំក៏បានដែរគឺវាងាយស្រួលជាងផងហ្នឹងហើយហើយខ្ញុំនឹងដាក់លេខកូដរបស់ខ្ញុំនៅខាងក្រោម description របស់ខ្ញុំហ្នឹងហ្នឹងហើយឥឡូវចុចតាម link ខ្ញុំហ្នឹងទៅគឺខ្ញុំនឹងទម្លាក់នៅខាងក្រោម description នឹងអូរបស់ខ្ញុំហ្នឹងហ្នឹងហើយនៅពេលចុចចូលតាម link ហ្នឹងមកចុចចូល OK មកហើយកន្លែងនេះដាក់ Gmail យើងប្រើអងឯងមកនេះ password មកចាប់ពី8ខ្ទង់មកហ្នឹងហើយហើយចុចកន្លែងកដោនេះកន្លែងកដោនេះកន្លែងលេខកូដអ្នកណែនាំហ្នឹងហើយនេះលេខកូដនេះលេខកូដរបស់ខ្ញុំហ្នឹងហើយនៅពេលដែលដាក់លេខកូដហ្នឹងហើយគឺយើងចុចនេះមកអាសញ្ញា QQ នេះមកគឺហើយហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេតែឥឡូវយើងចុចទៅចូលទៅក្នុងកម្មវិធីហ្នឹងវិញណែកម្មវិធីនេះគឺយើងអាចណែនាំសមាជិកក៏បានណាឲ្យលេងកម្មវិធីមួយហ្នឹងហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគ្រាន់តែយើងអនឡាញចូលដូចជាមាន Wi-Fi ដូចជា 4G WAN ក៏យើងអាចនេះដែរយើងធ្វើយើងចូលទៅគឺវានឹងបំពេញទុនទីយើងហើយគឺយើងអត់ហត់នឿយទៅធ្វើអីជាមួយនឹងកម្មវិធីហ្នឹងទេហ្នឹងហើយបើសិនជាតនេយើងអាចណែនាំសមាជិកអាចរលួយជាមួយកម្មវិធីនឹងបានហ្នឹងហើយអញ្ចឹងយើងក៏ធ្វើប៉ុណ្្នឹងទៅតែបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាអត់តននេះនិយាយទៅអត់តន sign up វាគឺវានៅកន្លែងនេះវាលោតពី line sign up
ចឹងយើងដាក់ជីមេអីបានបើយើងទៅគឺយើងលោតទម្រង់បែបហ្នឹងហើយហើយគឺទម្រង់បែបហ្នឹងគឺយើងអាចរកលុយបានហើយណាកន្លែងនេះកន្លែងដកលុយតែឥឡូវដោយសារតែខ្ញុំទំចុះឈ្មោះដែរទេខ្ញុំអត់ទាន់មានលុយទេហ្នឹងហើយចឹងកម្មវិធីហ្នឹងអត់រញ៉េរញ៉ៃទេឃើញទេនៅពេលដែលខ្មុំដាក់ទឹកគ្រប់និយាយទៅគ្រប់រុនច្រឡោះច្រឡោះបើវាเนี่ยបើវាដាក់ទឹកពេញនឹងអស់ហើយគឺយើងនឹងទទួលបានលុយពីខ្មុំហ្នឹងហើយខ្មុំដាក់ផ្លាត់ហ្នឹងហើយដាក់ទឹកក្នុងផ្លាត់របស់វាហ្នឹងហើយហើយខាងក្រោមនេះអឺអត់ដឹងអីដែរខ្ញុំអត់សូវយល់ដែរហើយខាងនេះ link របស់យើងយើងអាច share ទៅកាន់ Facebook ឬក៏អឺកម្មវិធីនេះហើយនឹងអឺផ្ញើទៅកាន់ Gmail របស់យើងហ្នឹងកម្មវិធីហ្នឹងគឺអត់ញញ៉ៃមានតែប៉ុណ្ណឹងឥឡូវខ្ញុំកំពុងឲ្យវាដាក់ទឹកនៅក្នុង plot ហ្នឹងឥឡូវខ្ញុំទទួលបានប៉ុណ្ណេះលុយយើងហើយវានឹងធ្លាក់មកនៅកន្លែងនេះទៀតបើសិនជាយើងគ្រប់ចំនួនវានឹងធ្លាក់មកនៅកន្លែងនេះហ្នឹងហើយអញ្ចឹងកុំភ្លេចអឺdownload នៅខាងក្រោមនេះសិបសិនមកខ្ញុំបើសិនជាខ្ជិលប្រើនៅក្នុង Play Store វិញហើយលេខកូដរបស់ខ្ញុំទម្លាក់នៅខាងក្រោមនេះសិបសិនរបស់ខ្ញុំដែរហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺខ្លីដែរទេហ្នឹងហើយអញ្ចឹងបើសិនជាអ្នកមកថ្មីអត់បានជួយ Subscribe កុំភ្លេចជួយចុច Subscribe ហើយចុច Like ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីជាមួយនឹង channel cake money online តោះគ្នាហ្នឹងហើយអញ្ចឹងសូមជម្រាបលាអរគុណច្រើន